okแล้วយើង start video number 9របស់យើងហើយ number 8ចប់ហើយតែទៅ Fit Burner ហើយ Google Analytics ហើយឥឡូវដល់ number 9 ម្ដង number 9 ហ្នឹងគេថា how to make money with Facebook how to make money with Facebook ហ្នឹងបានថាយើងអាចនិយាយបានថា how to get Facebook ឬ YouTube សំទុះ how to get traffic យើងអាចនិយាយថា how to get traffic with Facebook ថ្ងៃនេះដូចខ្ញុំបាននិយាយជាងការណាដែលយើងមាន website ហើយយើងដឹងពីគន្លឹះនៃការរកលុយហើយបើ website យើងស្អាតមែនទែនហើយអត់មានមនុស្សចូល website យើងសួរបានលុយទេអត់បានលុយទេអញ្ចឹងបានថាថ្ងៃនេះយើងត្រូវការតាមមនុស្សចូល website របស់យើងទេដើម្បីឲ្យយើងអាចបង្កើតលុយបានអញ្ចឹងបើសិនជាមានមនុស្សចូល website របស់យើងហើយពីគ្រប់កន្លែងតែម្ដងអានេះយើងអាចបង្កើតលុយបានហើយ 100% អញ្ចឹងថាឥឡូវនេះ YouTube គាត់ជាកន្លឹះមួយគាត់ជា website មួយដែលគាត់ជាកន្លែងមួយដែលអាចឲ្យយើងទទួលបានប្រាក់ចំណូលផងដែរបាទថាទៅពេលដែលយើងទាញtraffic ពី YouTube ចូលទៅ website របស់យើងទៅហ្នឹងហើយ traffic ហ្នឹងហើយអាចទៅជាអតិថិជនរបស់យើងអូខេឥឡូវយើងចូលមកដល់ video number 9 ដែល how to get traffic with youtube.com youtube.com បងប្អូនក៏វាយពាក្យ www.youtube.com ទៅវាចេញហើយអូខេឥឡូវយើងចូលទៅមើល YouTube មួយគ្នាអូខេនេះជាវីដេអូរបស់ខ្ញុំដែរអញ្ចឹងបាទថាដើម្បីបើសិនថ្ងៃនេះយើងមាន account Gmail ហើយអីព្រោះ YouTube នេះក៏ជារបស់ Google ដែរព្រោះថា Google ហ្នឹងវា own website ច្រើនមែនទេហើយអញ្ចឹងថាយើងមិនបាច់ register account ហ្នឹងឯងទៀតទេបើសិនជាយើងមាន Gmail account ហើយមួយហើយយើងអាច sign in ជាមួយ Gmail យើងតែម្ដងឥឡូវយើង sign in តែម្ដងទៅខ្ញុំមាន Gmail អូខេឥឡូវខ្ញុំចូលមកដល់ YouTube របស់ខ្ញុំហើយតែមុននឹងខ្ញុំចូលមក account នេះខ្ញុំចង់ប្រាប់បងប្អូនចេះសិនហេតុអីបានជាយើងចាំបាច់ត្រូវការ YouTube ហេតុអីយើងគួរតែធ្វើ video marketing អូខេទី1មនុស្សសម័យឥឡូវគឺគេលែងចង់មើលwebsite មើលលែងចង់មើលអត្ថបទអស់ហើយគេចង់មើលវីដេអូគេចង់មើលឮពាក្យយើងនិយាយអញ្ចឹងហើយបានជា 50 ហើយជាខ្ទង់ 50 ទៅ 60% 53% នៅលើអ៊ីនធឺណិតដែលចូលមកវីដេអូ website ច្រើនមែនទេអញ្ចឹងយើងអត់ចង់ឲ្យបាត់បង់ traffic ជាមួយក៏អតិថិជនរបស់យើងទេយើងត្រូវដឹងពីគន្លឹះនៃការទាញ traffic ទាំងអស់នោះចូលក្នុង website របស់យើងអញ្ចឹងឧទាហរណ៍ថាឥឡូវនេះមានបងប្អូនជនជាតិខ្មែរយើងមិនមែនតែខ្មែរទេអាចនឹងមានខ្មែរនៅស្រុកក្រៅគេក៏ថាបានដែរឧទាហរណ៍ថាឥឡូវមានបងប្អូនខ្មែរយើងចង់ដឹងពីគន្លឹះនៃការរកលុយពីស្រុកខ្មែរអញ្ចឹងគាត់ប្រកាសជា search ទេព្រោះគាត់ចង់ដឹងថាតើធ្វើម៉េចដើម្បីឲ្យអាចរកលុយពីស្រុកខ្មែរបានឥឡូវនេះតិចទៀតបងប្អូនយល់ថាហេតុអីបានជាយើងបានខ្ញុំនិយាយចឹងឥឡូវយើងនិយាយថាពេលគាត់នៅស្រុកខ្មែរចឹងគាត់ចង់ដឹងពីគន្លឹះនៃការរកលុយពីស្រុកខ្មែរចឹងគាត់អាចនឹង search ពាក្យថា how to make money from Cambodia ឧទាហរណ៍ចឹងចុះអូខេនៅពេលនោះបងប្អូនមើលឃើញថានេះជារបស់ខ្ញុំវីដេអូនេះក៏ជារបស់ខ្ញុំវីដេអូនេះក៏ជារបស់ខ្ញុំឲ្យឈ្មោះថា Sammy ចុងនេះរបស់ខ្ញុំទាំងអស់ហើយបន្ទាប់មកទៀតនេះក៏ជារបស់ខ្ញុំនេះក៏ជារបស់ខ្ញុំគ្រាន់តែថានេះអ្នកផ្សេងគាត់យកទៅ upload ដាក់ក្នុង website របស់គាត់ហើយអូខេហើយយើងមើលហេតុអីបានជាយកវីដេអូខ្ញុំទៅដាក់ចឹងនេះថាសារតែគាត់ហើយជាគាត់ជា fan របស់ខ្ញុំហើយគាត់ស្រឡាញ់ការដែលខ្ញុំបាននិយាយលើហ្នឹងបានជាគាត់ upload វីដេអូរបស់ខ្ញុំទៅដាក់ក្នុង account របស់គាត់វាឥឡូវយើង back យើងត្រឡប់ទៅវិញយើងមកមើលជាមួយគ្នាតើហេតុអីបានជាវីដេអូខ្ញុំ rank ខ្ពស់មកមែននៅពេលដែលគេ search keyword ឯមួយថ្ងៃនេះបើសិនជាយើងអត់ចេះទោះបីជាយើង upload វីដេអូ 1000 វីដេអូក៏ដោយក៏គេនៅតែរករបស់យើងអត់ឃើញដែរក៏ប៉ុន្តែបើសិនជាយើងចេះយើងដឹងពីគន្លឹះវិញ
dương đặt ra video khi bay của dương ai cho rồi góp rồi này cho website dương bàn này trong cái bằng hỗ trợ chứ mà là ngày nhé còn link này cả make money onlineคือdương mình chửi trở lại chứ là sao dương mưa thà lấy video này dương mà mưa video bọc nhóm mình buôn khai mồn bà thật nhóm upload video nó buôn khai mồn mình lúc mưa pi pon của mùa rồi 57 vì ai chẳng vậy thang trong nắng của ai được trong pi pon về một nét để vùng để mưa video buôn khai mồn mình lúc mưa video nhóm của mùa rồi 57 ok mà sắp đà mồn mình lúc mưa video nhóm của mùa rồi 30 แล้วบองโอมือวิดีโอต่างๆเลยปรามคายมันมีรูปมือวิดีโอแต่มาเพ่งลงไปเนี่ยให้ไอ้มันยมอัพโหลดมาติดมีนยืนมือเราบนมือเลยให้ไอ้เนี่ยอัพโหลดแผงคายมันให้ไอ้มีนคืนมือคืนกับเพ่งไปเนี่ยนี่ผมไปคายมันให้ไอ้คืนกับปลายมือนี่จากที่บุญชนะมัน4 years ago ยมมาคายเลยบานผมไปโรยจีโอเคฉันมาถ้ายังจองบองออนดังท่าวิจิกึ่งลึกมวยvà ngày nàyยังจองchuột chơiជាមួយ online เนี่ยยังได้กึ่งลึกในการเหมือนบาท่ายังดังท่าโอเคខ្ញុំអាចរកមនុស្សពី YouTube ចូល website ខ្ញុំបានតែមិនមែនគ្រាន់តែដឹងតែប៉ុណ្្នឹងទេមិនមែនចេះតែ upload វីដេអូ100 200វីដេអូហើយសង្ឃឹមថាមានមនុស្សរាប់ពាន់អ្នកចូលមក website របស់យើងទេគឺយើងត្រូវការតែវីដេអូ 4-10 ទេដើម្បីបង្កើតឲ្យមានមនុស្សរាប់រយរាប់ពាន់អ្នកចូលមក website យើងរាល់ខែគឺដោយសារអីដោយសារអញ្ចឹង4ខែមានមនុស្ស 2000 នាក់តែសួរមើលវីដេអូពីក្រុមសិននេះ4ឆ្នាំមានតែ 4000 នាក់នេះ5ខែមានតែ 23 នាក់អញ្ចឹងវា23 view អញ្ចឹងបានថាវាខុសគ្នាច្រើនមែនទេអញ្ចឹងកត្តាសំខាន់ថ្ងៃនេះបើសិនជាយើងចង់ជោគជ័យក្នុង business នេះគឺយើងត្រូវតែចេះដឹងកន្លឹះអូខេឥឡូវទី1ខ្ញុំនឹងបង្រៀនបងប្អូនឲ្យយល់ថាហេតុអីបានជាខ្ញុំអាច rank វីដេអូរបស់ខ្ញុំខ្ពស់ហេតុអីបានជាខ្ញុំអាចរកអ្នកមើលវីដេអូខ្ញុំច្រើនព្រោះកាលណាដែលយើងដឹងថាកាលណាដែលគេ click ទៅឧទាហរណ៍ថាឥឡូវគេ click ទៅចូលទៅគេទៅមើលវីដេអូយើងជួថាគេនឹងឃើញអីនេះកន្លែងនេះបានន័យថាគេនឹងឃើញ website របស់ខ្ញុំគេនឹងឃើញលេខទូរស័ព្ទរបស់ខ្ញុំអញ្ចឹងគាត់ថាឥឡូវនេះមាន 1000 អ្នកមើលអញ្ចឹងគាត់ថាបើសិនជាគេចូលទៅមើលក្នុង 1000 អ្នកហ្នឹងមើលឃើញវីដេអូរបស់ខ្ញុំមកសួរថាតើមានមនុស្សម្នាក់ដែលអាចនឹងតំណែងមកខ្ញុំវិញថាតើមានមនុស្សម្នាក់នឹងចូលទៅ website របស់ខ្ញុំស្អុយបំផុត 1000 នាក់ក៏មានប្រហែលជា 100 នាក់ដែរដែលចូលទៅ website click ទៅ website គឺតែ click website ហើយស្អុយបំផុតក៏មាន 50 នាក់ទៅខ្ញុំដែរអាកន្លែងហ្នឹងហើយដែលយើងអាចរកលុយមកបានអញ្ចឹងវាជាគន្លឹះសំខាន់មែនតើអានេះជាវិធីមួយដែលយើងអាចរកលុយបានដោយអត់មានអស់លុយអីមកវិញ free តែយើងគ្រាន់តែហត់បន្តិច upload វីដេអូទៅ maintenance បន្តិច maintain បន្តិចអូខេឥឡូវដើម្បីទៅមើលមួយគ្នាតើធ្វើម៉េចដើម្បីឲ្យអាចវីដេអូហ្នឹងtag ឲ្យវីដេអូហ្នឹង search ពីអីទៅ online ឲ្យ search ពី keyword ដែលយើងចង់បាននេះឲ្យធ្វើម៉េចឲ្យវីដេអូហ្នឹង rank ខ្ពស់ជាងគេពីណាដែលយើង rank ខ្ពស់ជាងគេបានថាយើងមានមនុស្សមើលច្រើនព្រោះថាបើយើងនៅក្រុមគេអត់មានមនុស្សឃើញវីដេអូយើងទេតែបើយើងលើគេទំព័រដើមតែម្ដងអាហ្នឹងគឺមនុស្សមើលវីដេអូយើងច្រើនមែនតើឥឡូវយើងក៏ចូលទៅវីដេអូ manager ចង់ទៅមើលវីដេអូចង់ទៅមើលមួយតើខ្ញុំជួយយ៉ាងម៉េចហេតុអីបានជាខ្ញុំ search keyword អីមួយដាក់ keyword អីមួយទៅវីដេអូខ្ញុំ rank ខ្ពស់មែនអូខេឥឡូវយើង click edit នេះមួយហើយយើងមកមើលជាមួយគ្នាតើខ្ញុំមានកន្លឹះអីទី1ខ្ញុំចង់ឲ្យបងប្អូនមើលឡើងនេះបើថាចំណងជើងរបស់វីដេអូដាច់ខាតត្រូវតែមាន keyword របស់យើងក្នុងនោះបើថាបើសិនជាយើងចង់ឲ្យគេស្រាវជ្រាវពាក្យថា make money online in Cambodia rank first page គឺយើងត្រូវតែមាន keyword ហ្នឹងនៅចំណងនៅក្នុងចំណងជើងតែម្ដងដាច់ខាតត្រូវតែមាន keyword នៅក្នុងចំណងជើងថាបើអត់ keyword នៅក្នុងចំណងជើងទេនេះអា system របស់ YouTube នេះអា robot របស់ YouTube នេះมันអាច rank វីដេអូយ៉ាងខ្ពស់បានទេកត្តាសំខាន់គឺនៅកន្លែងនេះទី2 description ថ្ងៃនេះបងប្អូនត្រូវមើលកន្លែងនេះ make money online in or from Cambodia ចឹងមកថានៅក្នុង description ក៏យើងត្រូវតែដាក់ keyword ផងដែរត្រូវតែមាន keyword សំខាន់របស់យើងក្នុងនោះថាបើសិនជាយើងចង់ឲ្យគេ search ពាក្យថា make money in online in Cambodia ឲ្យចេញ first page នៅ YouTube ទី1ចំណងជើងត្រូវមាន keyword វាត្រូវមាន keyword ដែលយើងចង់ target ទី2 description ត្រូវតែមាន keyword ដូចគ្នា
bằng ôn mưa hái tí 7 tag nó có keyword nó có thật đặt trong tag này chẳng ban ấy tha trâu tại mình keyword make money online Cambodia nó nơi trong tag phòng đài lại mình hái đại viên miền tại từ miền từng title miền từng description miền từng tag ca ra để riêng miền keyword bay trong cả lại bay nó hái chẳng ban tha robot của Google nó như crawl mà về keyword từng bay nó hái thì đằng nào mà đấy cứ chiều quay để nè search những cái trong search là video này cứ trong quạt trong ba này mình chắc là thay video dương quạt chỉ về khu hải ao để dương miền keyword từng on từng title từng description hay từng trong text phòng này thường mấy cụm áo bắt keyword này lại nam một sọ nếu không cả đấy và sân chỉ bao vốn trong ở video bao nhiêu rèn ok lấy đam bay upload video bao nhiêu xưa thayของbạn ấy ở của bạn ấy và dương click upload nữa nè hay nhưng click lên tiện tham select file to upload máu dương miền folder mũi lại bên cạnh lại về tầm làng máu chắc nhưng còn là thay ok nhưng upload video từ make money online mp4 mũi tiền bà sân chỉ dương cho ở website của dương video bao nhiêu ra khu complete mua bằng video file nó có khu thể miền tiện tham make money online trong phòng này chọn chám á chẳng nên chấm nó chứ description text hơi bộ ng video name phòng này video file name phòng này thử mình muốn make money online keyword này trong mua tiền chẳng bằng gì chui dương ban chưa ok chẳng là đấy vừa là trong upload còn là double click đấy còn là select select file và upload nó hay double click file là dương trong upload tới cứ vì percent cứ vì upload auto chơi dương trong đó trên bao gồm ai châu màu mưa ban châu màu tay ban hay upload video như bán cho gì chẳng hết ok trên tiện trên là YouTube nó cứ được nhưng ban bằng hai ao hết ba tha người ta tầm khăn này vào topic nhưng upload chọc về chân mà chuyện upload complete mới việc rồi anh ấy dương được say description màu dương say title màu dương say text màu hay dương đặc biệt dương thử make sure là này public ban này tháng đam bấy ao kỳ khuyên tu từ ban khơi video này to mà tiếp dương select category vừa sân chia sẻ tên mình make money online chứ dương đã cho trong education của những vị chị education chứ như click save tới hay dương ai tầm 10 bàn được phê về upload complete viên đặt hàng ok upload complete cho video viên đi live ad ok này vì kia URL là về lái nhưng dương ai còn tại trong copy cái website dương còn là click lên tiện thả share hay dương click lên tiện thả embed đó để trên phó complete đó rồi tới dương ai tùm hùng bằng video nâng bàn giờ ta đã lên website rồi mà đó trong bàn tùm hùng nát đã tùm hùng nâng từ ok chẳng vì mình idea đấyคือdương video này nhằm tùm upload mấy hay tiếp tiếp viên đang rèn khu mình tên tiện tin make money online chắc là đã ở tại search tập make money online như Cambodia đấy cứ video bọn nhóm buôn tram và buôn phơi nó cứ rèn lan được ọt ok rồi nhé và ta video bọn nhóm cứ nơi first page chẳng ọt rút ọt rút tên nào để cứ miền kia miền ái cầu vận tải bọc kia cả mối tại bọc nhóm thì mỗi video nó cứ trâu chẳng họ mình sau mùi thì ok chân dương có sao là một chọc phần nắng hay chăm dương và to từ video thì đọc to tiết video thì đọc dương là gì vì how to market with your Facebook profile how to create your Facebook like page ok chẳng là dương chọc tìm buôn môi thần